ជើងតទៀតអ្នកណាឈ្មោះយឹងរឿងយឹងរឿងមានមកទេលើកដៃបាទយឹងរឿងករណីឈ្មោះស្វាយជឿនធៀងអេងធ្វើរបងបេតុងបិទចន្លោះទឹកផ្លូវហូរអ្នកណាបាទមកអេវគ្គនេះដូចចាស់ចាស់ជាងវគ្គមុនសិតតែ80ហើយមកអ្នកណាមុនឥឡូវខ្ញុំសួរសិនឥឡូវមើលបងរឿងបាទបងមុនណាបាទអញ្ជើញបងអញ្ជើញតើវាមានអីលោកលោកជាបឋមខ្ញុំបាទសូមទឹកដៃគោរពអាយអធិការអភិបាលនៃគណៈអភិបាលខេត្តនិងលោកក្រុមប្រឹក្សាខេត្តទីគោរពបន្តមកយើងខ្ញុំបាទនឹងសូមគោរពមន្ត្រីគ្រប់ជាន់ថ្នាក់ទីក្រីសគ្រប់ករណីដែលចុងមិនដឹងបិទផ្លូវទឹកខ្ញុំនេះមានដូចជាខាងក្រោមសូមអាយអធិការទៅទាំងដល់ខាងក្រោមក្បាលដី1040គឺក្បាលដីអត់មានតិន្ន័យទេក្បាលដីនេះគឺចំណៃផ្លូវដែលតូបតូចតូចតូចជាចំណៃផ្លូវក្បាលដីហ្នឹងហើយនឹងក្បាលដី41ហើយនឹងតលនឹងក្បាលបុកមករហូតដល់38កាលពីឆ្នាំ90រហូតដល់ឆ្នាំ2000ខ្ញុំបាទដឹងអត់ច្បាស់ទេកាលនោះដីចន្លោះនេះគឺដីដងដងសម្រាប់ឯ10ពី41ទៅដល់38ហើយរហូតពី2000ដល់2009នេះក្បាលដី41ហ្នឹងបានចាក់ដីហើយចាក់ដីធ្វើរបងអា10 41ហ្នឹងហ៎បាទ10 41ហ្នឹងចាក់ដីធ្វើរបងដល់ចំណុច10 39នេះខ្ញុំបានខត់ទៅក៏ព្រមព្រៀងគ្នាចាក់ដីដូចគ្នាប៉ុន្តែក្បាលដី41នេះធ្វើរបងមុនខ្ញុំមានរបងប៉ុន្តែឥឡូវបញ្ហានេះគឺបងប្អូនយើងនេះរឿងពាក់ព័ន្ធនឹងរបងបេតុងបិទចន្លោះបរហូតទឹកអាចន្លោះហ្នឹងវាមកពីចំណុចបាទដីលេខ40មកណាអាយដាមបាទ40គឺឲ្យពីចំណៃផ្លូវមកហ្នឹងទឹកហ្នឹងវាហូរពីហ្នឹងមកហូរពីហ្នឹងមកកាត់មកដល់បុកមកចំណៃផ្លូវមករហូតមកឥឡូវបាទដី30ឥឡូវនេះបងរឿនខ្ញុំចង់សួរបងថាបញ្ហាដែលប្រឈមពេលដែលយើងមានទឹកមកហ្នឹងផ្លូវទឹករបស់យើងនេះវាហូរអត់ល្អហ៎តាមពិតទៅមិនហូរអត់ល្អប្រហែលទេប៉ុន្តែគាត់ថាពីឆ្នាំ2000រហូតមកដល់2009នេះដែលរបងមានរៀងខ្លួនស្រាប់តែពី2009ដល់2020នេះអារបងភៀកពីខាងចុងមិនដឹងនេះគឺរបងឈើគាត់បានបាក់របងទៅរបងខាងពាកគីខាងក្បាលដី38និង39នេះយើងខ្ញុំបាទរៀបរបងបេតុងដល់របងឈើគាត់បាក់ទៅគាត់ក៏អាស្រ័យផនទៅទីនោះក៏យើងខ្ញុំអត់ដឹងដែរចន្លោះទឹកគឺនៅមានតែចន្លោះទឹកដដែលស្រាប់តែ2020នេះគាត់បានធ្វើរបងជាប់ជាមួយរបងខ្ញុំតែម្ដងជាប់ចាំងផ្ទះតែម្ដងបាត់ទៅចន្លោះទឹកនេះប្រហែលជា3ចង្អានទេតែឯដងអត់ច្រើនទេចន្លោះទឹកហ្នឹងគាត់ធ្វើទៅជាប់ជាប់ផ្លូវផ្លូវទឹកហ្នឹងយើងទុកឲ្យហូរនៅខាងលើឬក៏ផ្លូវទឹកក្រោមដីហូរខាងលើហូរពីចំណុច40មកឯដាំ40មកចាក់មក39ហ្នឹងចុះមកនឹងរហូតពីចំណុច40ហ្នឹងពីហ្នឹងទៅមកពីនោះពីខាងលើនេះនេះហ្នឹងហូរបុកហ្នឹងហូរបុកហ្នឹងចុះហ្នឹងចុះហ្នឹងមកឯដាំហ្នឹងចុះហ្នឹងតំណឹងមកចុះទៅបាត់ចុះក្រោមតំណឹងមានផ្លូវទឹកនឹងបាត់ផ្លូវទឹកហ្នឹងឥឡូវបងសំណុំពរយ៉ាងម៉េចសំណុំពរឲ្យគាត់ហើយតំណំដើមទៅពីដើមមកពីចំណងពីឆ្នាំ2000មកយើងចាក់ដីមានរបងរៀងខ្លួនបងក៏ធ្វើមកក៏ធ្វើត្រឹមនឹងវិញទៅហើយខ្ញុំអត់មានទៀតទីឯខ្ពស់ពីនឹងទេបងសនុំពោឲ្យថាបកគោលចាស់របងចាស់ឈរតាណាឈរតានឹងវិញបាទឲ្យឈរតានឹងវិញកុំឲ្យលូនចូលលើទីតាំងថ្មីបាទហ្នឹងឯងលូនចូលទៅទីតាំងជាប់ជាមួយចិញ្ចាំងផ្ទះខ្ញុំហ្នឹងសុបីបើសិនជាកម្លៀតហ្នឹងប្រហែលប៉ុន្មានម៉ែត្រ3យ៉ាងអាមឯងឲ្យដល់អត់ពោះទេ3យ៉ាងអាទៅ4យ៉ាងអាដល់កន្លែងនឹងមានប៉ុន្តែលំហូរទឹកហ្នឹងហូរលើផ្លូវឬក៏ហូរនៅខាងក្នុងហូរលើផ្លូវឯងឲ្យដល់ពីមុនមកវាហូរពីលើផ្លូវហ្នឹងបត់ទៅចឹងហ្នឹងឯងបត់មិនចឹងចុះមិនចឹងហើយចុះឥឡូវផ្លូវនេះរងាយផ្លូវបេតុងឯងឥឡូវទៅតែឆ្នាំ2000ហ្នឹងគាត់រៀបអត់តក់ទប់ជាមួយចិញ្ចាំងទប់ជាមួយនេះកាញ់ផ្លូវនេះឯងអាហ្នឹងផ្លូវជីដែរដល់ផ្លូវលំចុះពីសាលើមកផ្លូវបេតុង10ម៉ែត្រហ្នឹងផ្លូវបេតុងប៉ុន្តែវាមានបញ្ហាអានេះក្រហមនេះតើបញ្ហាពីក្បាលដី40មកឯដល់ពីក្បាលដី40ហ្នឹងមកក្បាលដី40នេះក្បាលដី40ហ្នឹងអត់មានតំណែងទេក្បាលដីហ្នឹងក្បាលដីតូប
អត់មានចាស់ហើយបាននេះតូបនៅចិញ្ចើមផ្លូវឥឡូវខ្ញុំចង់សួរថាបញ្ហាប្រឈមនេះប្រហែលគ្រួសារពីគ្រួសារខាងក្រោយនោះលោកក្បាលដី38ខាងនេះដែរអបងហើយនឹងបងខាងនេះហើយនឹងតាក់ទងខាងនេះក្បាលដៃ40ដងសា40 40ទីហ្នឹងឥឡូវខ្ញុំគិតថារឿងនេះអត់ធំទេឥឡូវយើងពីគ្រោះគ្នាថាយើងធ្វើយ៉ាងម៉េចកុំឲ្យទឹកនឹងវាស្ទះឲ្យវាហូរដូចមុនតែប៉ុណ្្នឹងទៅបានហើយហ៎ហ្នឹងហ្នឹងខ្ញុំស្នើតែប៉ុណ្្នឹងដែរហ្នឹងប៉ុន្តែគាត់អត់ព្រមឥឡូវមើលណាជឿនជឿនណាបាទមើលបងខ្ញុំសួរបងមើលឥឡូវយើងដោះស្រាយគ្រោះសារយើងយ៉ាងម៉េចដើម្បីឲ្យយើងសុខទាំងអស់គ្នាបងយល់ថាម៉េចឥឡូវដើម្បីកុំឲ្យទឹកនឹងហូរកុំឲ្យទឹកនឹងដក់ឲ្យហូរដូចមុនតើយើងត្រូវធ្វើម៉េចលើកសំណើមកខ្ញុំវិញសូមរាប់បងបាទការពិតប្លង់ដីហ្នឹងព្រមបដលខ្ញុំជាមួយយើងនៅរឿងគឺជាប់គ្នាអត់មានចន្លោះអព្រមបដលគឺជាប់គ្នាតែម្ដងអត់មានចន្លោះផ្លូវទឹកហូរទេឥឡូវចេះឥឡូវខ្ញុំគិតថាយើងអត់គិតរឿងអីទាំងអស់យើងគិតថាធ្វើយ៉ាងម៉េចឲ្យគ្រួសារយើងសុខទាំងអស់គ្នាឥឡូវបញ្ហាប្រឈមវាត្រូវការបដោះទឹកតើបងមានយោបល់យ៉ាងម៉េចក្នុងការងារនេះបងលើកសំណើមកខ្ញុំវិញឥឡូវដើម្បីបដោះទឹកនឹងចេញតើយើងធ្វើយ៉ាងម៉េចឲ្យផ្លូវទឹកនេះដូចដើមតើយើងត្រូវធ្វើយ៉ាងម៉េចមើលឲ្យប៉ាអែងអ្នកនិយាយកូនណាកូនមើលឥឡូវឯងយល់ថាម៉េចកុំយកឈ្នះចាញ់បងអត់ត្រូវការឈ្នះចាញ់ទេត្រូវការធ្វើម៉េចឲ្យគ្រួសារយើងសុខតើយើងសុខទាំងអស់គ្នាតើយើងត្រូវរួមចំណែកគ្នាធ្វើយ៉ាងម៉េចខាងបងរឿនគិតយ៉ាងម៉េចខាងបងជឿនគិតយ៉ាងម៉េចដើម្បីឲ្យសុខទាំងអស់គ្នាកុំនិយាយរឿងប្លង់រឿងអីមិនយកមកនិយាយទេរឿងថាធ្វើម៉េចឲ្យដោះទឹកនឹងបានកុំឲ្យលិចយ៉ាងហ្មងត្រូវធ្វើម៉េចទាំងអស់គ្នាមិនចឹងពួកអាកដាស់នឹងពេលខ្លះវាធ្វើអីរឿងវិញដែរអាកដាស់នឹងមិនចឹងពីដើមគាត់តែចោលដាំតែដើមតបែកមកដើមគេមិនដែរឆ្លោះគ្នាហ្មងមិនចឹងទេទៅដើមទៅដីណានុងស៊ីចប់និយាយយ៉ាងក្រិចពេកអ៊ំទេទៅដើមទៅដីណានុងហូបមិនចឹងបាទឥឡូវមើលបងឲ្យពីគ្រោះគ្នាឲ្យបងរឿនហើយនឹងបងជឿនបងឯងពិភាក្សាគ្នាមុខខ្ញុំខ្ញុំស្ដាប់ធ្វើម៉េចឲ្យទឹកនឹងវាហូរល្អឡើងវិញដូចមុនពីរនាក់នឹងត្រូវធ្វើម៉េចមើលលើកយោបល់មកលើកយោបល់មកខ្ញុំចំណែកខ្ញុំខ្ញុំអត់មានទៀបទីអីឥឡូវបងជឿនឥឡូវក្មួយប្រុសឯងធ្វើម៉េចកុំឲ្យទឹកនឹងស្ទះបាទជំនាញសួរលពូពាក់ព័ន្ធជាមួយព្រំក្បាលដីនេះសំណើរបស់គាត់នេះគឺថាបិទផ្លូវទឹកអញ្ចឹងតើផ្លូវទឹកនេះជាផ្លូវទឹកសាធារណៈរបស់រដ្ឋឬក៏ផ្លូវទឹកឯកជនអញ្ចឹងបើផ្លូវទឹកសាធារណៈរបស់រដ្ឋនេះខាងក្រមគូសាខ្ញុំគាត់អាចជម្រាបគ្នាអាចឲ្យជំនាញធ្វើការកំណត់ព្រំក្បាលដីរៀងរៀងខ្លួនបើឃើញចន្លោះណាមួយដែលនៅចន្លោះគឺជាផ្លូវទឹកហើយទី2បច្ចុប្បន្នដែលយើងឃើញថាផ្លូវទឹកមានអត់មានការបិទអីទេលោកពូគឺជារង្វះលូដែលក្រមគូសាខ្មួយនឹងប្រើប្រាស់ជាប្រចាំហើយបច្ចុប្បន្នក៏មានបិទចិញ្ចាំងវាតុងអីដែរគឺនៅតែថាដដែលមានតែគោលបំណងចង់ឲ្យផ្លូវទឹកធំជាងមុនផងមិនមែនឲ្យតូចទេល្អបាទប៉ុន្តែក្នុងនាមគាត់ជាអ្នកចិត្តខាងហ្នឹងគាត់អត់សម្របសម្រួលជជែកជាមួយយើងទេគាត់ដាក់ពាក្យបណ្ដឹងព្រឹកទៅសាលាស្រុកតាំងពីឆ្នាំ2000រហូតដល់ការឡាយជំនាញបងសុំកាត់ណាអញ្ចេះបងប្រាប់អូនឯងមានចាំពាក្យចាស់គេថាទេគេថាគ្រួសារបាក់បែកហើយប្រវេចឲ្យចោលផ្ទៃក្នុងបាក់បែកលើកលបងឲ្យសត្រូវឈាមវាធ្ងន់ជាងទឹកមែនទេអ៊ំតែយើងកាប់គ្នាគេអត់ឲ្យឈាមនឹងស្រក់ដល់ដីទេគេទាញកធន់ត្រងឬក៏គេឲ្យយើងបន់ឲ្យតែយើងកាប់ទៀតដើម្បីគេត្រងឈាមទុកណែអានឹងវាព្រោះណាណាអញ្ចឹងបានថាឥឡូវនេះបើសិនជាបងប្អូនយើងទាំងពីរគ្រួសារមកឲ្យបងដោះបងនឹងឲ្យជំនាញទៅសិក្សាឡើងវិញលើប្លង់លើអាកាសកន្លែងណាដែលជាប្រភពទឹកហើយត្រូវបានបិទគឺត្រូវតែបើកឡើងវិញកន្លែងណាក្បាលលូកន្លែងណាក្បាលហុងត្រូវបើកឡើងវិញហើយឲ្យទឹកបានហូរដោយសេរីកុំឲ្យលិចតើឯកភាពទេ
ឯកភាពទាំងពីរគ្រួសារអត់បងបញ្ជាន់ផែនទីលើអាកាសមើលឃើញឥឡូវហ្នឹងកន្លែងនេះខ្ញុំសូមតំទីឯដំបាទមកពីពីមុនមកហ្នឹងគឺចន្លោះយើងមានកម្លៀតដល់ពេលនេះបើថឹងជាប្លង់គាត់បានបាញ់ហ្នឹងកាលតែក្រុមជំនាញគោះរបស់វិញហ្នឹងបាទផ្នែកខាងរបស់គាត់គឺឈើរបស់ខាងពួកខ្ញុំនេះគឺរៀបជាអិតហើយដល់ក្រុមជំនាញហ្នឹងលើកតុងតាមព្រំដែននេះគឺដើរលើខឿនពួកខ្ញុំបាទឥឡូវបងខ្ញុំសួរបងរឿនតើកម្លៀតពីលបងឈើមកលបងបងប្រហែលប្រមាណ3ចង្អាមទេអេដង3ចង្អាមបាទអត់មានច្រើនទេតែ3ចង្អាមហ្នឹងឥឡូវអញ្ចេះបើសិនជាយើងទុក3ចង្អាមហ្នឹងធ្វើជាផ្លូវទឹកតម្រង់ទៅហើយធ្វើលបងឲ្យចេញឲ្យមកចូលខាងនេះមកខាងនេះមកខាងនេះទៅអាហ្នឹងខ្ញុំស្នើចឹងឲ្យដូចដើមតាំងពីមុនខ្ញុំស្នើតែចឹងហ្នឹងគេគាត់តែគាត់ទៀតទៀតថាឲ្យតាមប្លង់ចុះឥឡូវខាងនេះបានធ្វើលបងឲ្យនៅអត់ទេលបងឈើផ្ទះទុំគ្រូគាត់មានបលាយទឹកដែលហូរហ្នឹងនៅមានហ្នឹងអេដងនៅស្ដាយហ្នឹងហើយចុះឥឡូវស្ទះរឿងអីអត់ស្ទះរឿងអីសំខាន់ដល់ពេលដែលខ្ញុំថាបិទខាងក្រោយបិទចំចំណុចកន្លែងមួយចង្អុលឲ្យព្រំឡែងជាប់38 39ដែលជាប់គ្នាដែលចំចំណុចនេះហ្នឹងទីនេះបងគាត់ទើបតែរៀបគាត់ទើបតែចំចំណុចមួយហ្នឹងចំចំណុចមួយហ្នឹងចំឡែងដែលអេដាមចុចហ្នឹងគឺគាត់រៀបអារែងអត់ហើយរៀបអត់ជាប់ជាមួយទឹកចន្លោះដែល38 39ហ្នឹងគឺហូរអត់បានទេហូរមកពីហ្នឹងហូរឥឡូវចេះឥឡូវបានរៀបរួចហើយបានរៀបរួចហើយតែរៀបមិនប្រហែលតែប្រហែលឥឡូវបើរៀបរួចហើយចេះបានទេព្រោះទឹកវាអត់មានទឹកកម្ពស់ណាទេទឹកយ៉ាងច្រើនតែ3ទឹកវាហូរបានហើយចោះទៅដាប់ប្រឡោះប៉ុណ្្នឹងឲ្យទឹកវាហូរទៅចាំបាច់ទៅវាយលទលាយអីបើធ្វើហើយក៏ធ្វើទឹកប៉ុន្តែចោះអា3ទឹកហ្នឹងហ្មងប៉ុន្តែសំខាន់ឲ្យទឹកវាហូរសំខាន់ត្រង់កន្លែងផ្ទះនីមួយនីមួយយើងកំលៀតគ្នាយើងមានមាត់ចាប់បើសិនជាគាត់ឯកភាពតាមប្លង់ហ្នឹងប្លង់ហ្នឹងជាប់ជាមួយខ្ញុំថ្ងៃក្រោយកូនខ្ញុំធ្វើអីទៅសម្បត្តិចាប់ឬជាចង្អាមចាញ់ឬផ្ទះយើងមានសញ្ញាបានចង្អាមចាញ់មកចឹងដែរហើយដល់គាត់ទៀតទៀតប្លង់គាត់ឆ្មើហ្នឹងគាត់ឲ្យអូបយំគឺកាត់អាចង្អាមហ្នឹងចោលទៀតឯដល់វាឥឡូវចេះឥឡូវគិតវែងគិតរហូតដល់ណាទៀតនោះហ៎នឹងហ៎បាទនឹងហ៎នឹងឯណាផ្ទះខាងនេះឯណាផ្ទះបងជឿនបងជឿនផ្ទះខាងសយោនេះគឺផ្ទះខ្ញុំខាងខាងនេះផ្ទះរឿនឯងបាទនឹងក្បាលលេខ39អានេះចំណុចនេះចំណុចគាត់រៀបអត់បិទអូហ្នឹងបងគាត់រៀបអត់បិទដែរបាទហ្នឹងហើយត្រឹកវាត្រូវធ្លាយតាមនឹងទៅក្រោយធ្លាយតាមនឹងទៅក្រោយអូអញ្ចឹងឥឡូវចោះត្រឹមនេះទៅនេះវាយប៉ុណ្្នឹងធ្លាយមកកុំឲ្យតែមនុស្សលូនបានទៅវានៅបញ្ហាដូចខ្ញុំបូចហ្នឹងឯងឥឡូវអត់ទេរឿងហ្នឹងឥឡូវបងដោះឥឡូវខ្ញុំដោះមកកលាក់បងស្ដាប់ខ្ញុំណាកុំចង់ឈ្នះចាញ់ឥឡូវផ្លូវទឹកនេះទឹកវាអត់មានកម្ពស់ប្រមាណទេវាមិនមែនដូចមនុស្សទេទឹកវាត្រឹមតែ2ទឹក3ទឹកវាហូរបានហើយអញ្ចឹងចោះកន្លែងនឹងមួយមកចោះកន្លែងនឹងចោះកន្លែងនឹងឲ្យទឹកហូរទៅទី1ទី2ឲ្យក្រុមជំនាញទៅវាស់វែងកំណត់ព្រំឲ្យមានកិច្ចសន្យាមួយត្រឹមត្រូវតម្កល់ទុកនៅឃុំទៅសម្រាប់ក្មេងចំនួនក្រោយកុំឲ្យមានការទាស់ទែងគ្នាបាទបាទប៉ណ្ណឹងនេះចំណុចខាងក្បាលដៃ38ហ្នឹងរបងមួយខ្មៅហ្នឹងគឺបកគោរបស់របស់ខ្ញុំបាទហើយដល់របងគាត់ចាក់ពីក្រោយនេះគឺរបងមិនគាត់ចាក់ស្អប់ជាប់ជាមួយខ្ញុំហើយរៀបរបងចំតើពីលើរបងក្បាលដៃ38រហូតដាញ់ទៅក្រោយមកអត់ទេអានេះអត់មានអីគាត់រៀបពីលើរបងគេមកយើងចេះយើងគិតណាឥឡូវយើងត្រូវគិតចេះគិតថាដីក៏វាមានតម្លៃដែរហើយដីក៏វាខ្សត់ដែរយើងនាំគ្នាប្រើប្រាស់អស់លទ្ធភាពទៅបើសិនជាអ្នកណាប្រើក៏ប្រើទៅប៉ុន្តែសំខាន់កុំឲ្យវាប៉ះពាល់ទៅលើផលប្រយោជន៍បងប្អូនយើងទៅបានហើយអញ្ចឹងបើវាពាក់ព័ន្ធជាមួយនឹងការទឹកហូរនេះខ្ញុំគិតថាចោះខាងក្រោមនឹងទៅតើណាចោះខាងក្រោមនឹងទៅហើយលបងអីហ្នឹងកុំឲ្យវាយចោលវាយអីបាត់បង់ផលប្រយោជន៍បងប្អូនយើងប៉ុន្តែត្រូវធ្វើកិច្ចសន្យាមួយក្នុងការទម្លាក់ប្រយោជន៍ឲ្យច្បាស់លាស់នេះខាងភូមិបាលត្រូវធ្វើកំណត់ហេតុមួយដល់កំណត់ប្លង់ដំណាស់មានពេលវេមានប្លង់ច្បាស់លាស់កន្លែងហ្នឹងនៅក្នុងករណីរវាងបងទាំងពីរឲ្យគាត់ប្តិតមេដៃរៀងខ្លួនទៅក្នុងករណីដែលយើងបានដោះស្រាយនេះហើយតម្កល់ទុកនៅឃុំកលោក្មេងក្មេងចំនួនក្រោយវាមានបញ្ហាតើណាតែប៉ុណ្្នឹងទៅឥឡូវបងអូនយល់ថាម៉េចបើបងនិយាយអញ្ចឹងខ្ញុំលពូខ្ញុំឯកភាពតាមជំនាញសំខាន់គឺយើងកំណត់ព្រំដីឯកសិទ្ធិរៀងរៀងខ្លួនឲ្យឃើញចំណុចថាតើការចំណុចទៀមទាត់ប្រកបត្រង់ណារឿងការបិទផ្លូវទឹកពេលខ្លះយើងមើលជារូបភាពទូទៅទេប៉ុន្តែតែខ្ញុំគេកាហូកាត់ដីយើងលើដីចំណាយកម្មសិទ្ធិរបស់យើងឥឡូវអញ្ចឹងបងសុំបងសុំមួយបងសុំមួយប្អូនត្រូវអញ្ចឹង
បងត្រូវតចេញពីដីរបស់គាត់នេះបើសិនជាកន្លែងហ្នឹងកុំឲ្យវាហូរបងឯកភាពកាលណាធ្វើអញ្ចឹងវាហូរហើយអញ្ចឹងបងអត់ឯងប្រកបតយោឬក៏អត់ឯងជីកមកដល់កន្លែងហ្នឹងអត់ឯងជីកតលាក់រកាមួយចុះទៅក្រោមដីទៅឲ្យទឹកហូរមកដល់ហ្នឹងធ្លាក់ទៅក្នុងរកាហូរទៅក្រោមតែម្ដងឲ្យឆ្លងផុតដីហ្នឹងទៅចប់ហើយបញ្ហាហ្នឹងមិនបាច់វាយលបងហ្នឹងទេហើយបើវាយលបងធ្វើអញ្ចឹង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 វាខាតដីហើយបងអូនបានធ្វើរួចហើយវាក្បាត់បងថាវិការនេះអញ្ចឹងបានបងស្រួលមួយបងរឿនថាធ្វើម៉េចបងឯងបញ្ហាប្រឈមទៅរឿងទឹកហូរទេឥឡូវគេធ្វើម៉េចឲ្យទឹកនឹងហូរទៅបញ្ចប់ហើយខាងនោះធ្វើម៉េចធ្វើទៅឲ្យទឹកនឹងហូរបងនិយាយចឹងឯងយល់ថាម៉េចយំឯកភាពតាមជំនាញក្នុងការកំណត់ព្រំដីឲ្យជាក់លាក់ទៅលពូជឿវាមានវិបត្តិចំនួនទៅថ្ងៃក្រោយបានបាទបាទឥឡូវអញ្ចេះបើសិនជាអញ្ចឹងបងរឿនប្រគល់ការងារនេះឲ្យខ្ញុំណាខ្ញុំឲ្យជំនាញចោះទៅសិក្សារួចហើយដោះស្រាយបញ្ហានេះគឺពឹងផ្អែកលើជំនាញជំនាញថាម៉េចត្រូវស្ដាប់តោះណាតោះណាទាំងពីរអ្នកណាលោកយាយលោកតាជួយធ្វើសាកសីឯកភាពអត់ព្រះដៃមួយមើលកុំឲ្យងុយបាទកន្លែងនេះខ្ញុំពឹងលើជំនាញគឺដំណាក់កាល3ដងមកហើយប៉ុន្តែជំនាញអនុម័តថាតាមឥឡូវចេះបងស្ដាប់ខ្ញុំជំនាញមានលទ្ធភាពទេបើអត់ទេបងចុះផ្ទាល់មានឯកឧត្តមយើងហ่าយាយច្បាស់បើថាមានមានបើថាអត់ខ្ញុំចុះឥឡូវមានអត់មានមានឯកឧត្តមបាទលោកយាយលោកតាផ្ទះដៃមួយមានប៉ុន្តែខ្ញុំគាត់ស្នើថាឲ្យតូនលំនាំដើមវិញណាឯកឧត្តមទៅបែបមិនវាយក៏ឲ្យគម្រិតគ្នាជាបៃចង្អាមគឺរក្សានោះបៃចង្អាមឥឡូវខ្ញុំសុំចិត្តអញ្ចេះរឿងទុករឿងដាក់នេះបងក៏ត្រូវតែមានការយោគយល់គ្នាក្នុងស្ថានភាពពេលនេះឥឡូវខ្ញុំសុំបងខ្ញុំសម្រួលដោះស្រាយឬបញ្ហាទឹកឲ្យបងតើណាតែចំពោះបញ្ហាកម្លៀតទៅអញ្ចឹងលើដីគេគេទុកក៏ទុកទៅមិនទុកក៏ហីទៅតែសំខាន់ធ្វើម៉េចកុំឲ្យទឹកនឹងចោលក្នុងដីបងឯងនេះព្រោះវាត្រូវស្ទះហ្នឹងមិនអញ្ចឹងតើណាបងធោះបងបងរឿនឯងមិនបាច់គិតថាទៅនោះឲ្យគេទុកលបងប៉ុណ្្នឹងប៉ុណ្្នឹងស្មើទេមិនបាច់ទេនៅនៅចំណុចពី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 ក្បាលដី40ម៉ោងទីនេះមានពីផ្លូវបងទីពីខាងនោះអានឹងត្រូវឲ្យគេដោះស្រាយដែរដោះស្រាយធ្វើម៉េចឲ្យលំនាំទឹកនឹងហូរទោះជាគេដាក់បតើតពីលើក៏ដោយដាក់ក្នុងដីក៏ដោយរបៀបបិចក៏ដោយកុំឲ្យទឹកស្ទះហើយបងនឹងឲ្យជំនាញសិក្សាពីប្រភពទឹកដើមតើនេះឲ្យសិក្សាអត់ឲ្យអ្នកណាមួយលុបបំបត្តិជាមួយនឹងផ្លូវទឹកលំហូរផ្លូវទឹកធម្មជាតិទេដែលយើងមានពីមុនមកទោះផ្លូវទឹកនឹង1ម៉ែត្រក្តី2ម៉ែត្រក្តី1ទឹក2ទឹកក្តីឬក៏ទំហំប៉ុណ្ណាតាមជាក់ស្ដែងដែលបងប្អូនយើងអាចកំណត់សម្គាល់បានតាំងពីមុនមកនោះតើនេះបាទបាទឥឡូវខ្ញុំនឹងឲ្យជំនាញចុះធ្វើការងារនេះរួចហើយឲ្យបងឯងទាំងពីរអ្នករងចាំនៅទីនោះតើនេះបាទឬក៏ឲ្យជំនាញដោះមកកង់ក៏បានដែរដោះមុខផ្ទះបងមួយដោះមុខផ្ទះបងរឿនមួយធ្វើម៉េចនាំទឹកឲ្យទៅផុតឆ្លងកាត់3ដងឯអាយដំនៅតែខាងជំនាញនឹងទៀមទាថាកម្មសិទ្ធិគេធ្វើម៉ាត់ដាក់ធ្វើហ្នឹងក៏ដាក់អាម៉ាស៊ីនឯនោះស្រែកនៅចំណុចដៃគឺនៅលើដៃខ្ញុំទាំងអស់ហេអាម៉ាស៊ីនហ្នឹងតែមេឃងឹតអញ្ចេះវាវាស់ error ហើយប្រឡងមកនោះឲ្យបូកសំជុំការអ្នកកាន់ម៉ាស៊ីនវាធ្លាក់ភ្នែកពីល្ងាចទៀតវាពិបាកទៀតអញ្ចឹងបានវាធ្លាក់មកដល់រឿងដែលយើងត្រូវដោះឥឡូវអត់មានរឿងដោះហ្នឹងយកម៉ាស៊ីនទៅទេយកភ្នែកប្លង់នេត្រាទូស្គាល់ទេស្គាល់នេត្រាទូហ៎អឺអាប្លង់នេត្រាទូហ្នឹងអត់មានអីអ្នកណាលួចបានទេលោកយាយលោកតាស្គាល់ប្លង់នេត្រាទូហ៎ប្លង់នេត្រាទូនេះទៅមើលមកឃើញហ្មងអានេះប្លង់នេត្រាទូដូនតាយើងព្រើហ្នឹងកាលយើងសម័យពីដើមយើងធ្វើអត់មានស្អីលោកតាលោកយាយតែអាចដឹងគេសង់ផ្ទះពីដើមគេយកខ្នាតអំពងអាស័យខ្នាំងអាស័យមកខ្នាំងអាស័យត្រឹមណាអាស័យខ្នាំងស្មើគ្នាទាំងអស់អត់មានវែងខ្លីទេលោកយាយលោកតាចាំ10ខ្នាំងអាស័យ7ខ្នាំងអាស័យយកទៅបញ្ឈរហើយគេហៅថាបញ្ឈរប្លង់ជាក់ស្ដែងគឺប្រើនេត្រាទូភ្នែកមើលកពស់ហ្នឹងស្អាតខ្ញុំនិយាយបើកមុខកញ្ចក់ផ្ទះខ្ញុំសង់មិនដែលមានស្អាងស៊ីញើហើយក៏គ្មានអាសតិចដែរគឺខ្ញុំហ្មងខ្ញុំឲ្យសង់ឲ្យខ្ញុំឡើងប្លង់មួយខ្ញុំមើលគ្រូកដែកជើងប៉ុនតសោប៉ុណ្ណាបាទពីគ្នាបក្រោមទៅគ្នាបលើប៉ុណ្ណា
ជើងកោកវែងប៉ណ្ណាជើងកោកខ្លីប៉ណ្ណាមេតបូលប៉ណ្ណាខ្ញុំឲ្យស្តង់ខ្ញុំហើយបាទខ្ញុំចាប់ដើមកែពង្រួញខ្នាតពង្រួញខ្នាតនឹងត្រឹមត្រូវរួចខ្ញុំយកខ្នាតនឹងទៅដាក់នៅលើឈើហើយខ្ញុំកាត់ឈើនឹងយកមកគឺអត់មានអីស្អាតជាងនឹងឯងលោកយាយលោកតាកុំព្យូទ័រក៏មិនស៊ីដែរសំខាន់ណាអញ្ចឹងបាទថាម៉ោងនេះគឺលោកប្រធានមន្ត្រីភូមិបាលលោកភូមិបាលអត់មានយកប្លង់ទៅនិយាយទេយកនេត្រាទៅទូយកប្លង់នេត្រាទូឲ្យតនឹងតនេះទៅមើលថាតំណែងទឹកវាមកពីណាវាត្រូវទៅទៅត្រឹមណាហើយវាធ្លាក់ទៅដល់ណាធ្វើតាមនឹងហើយចាស់ទុំនៅកន្លែងនោះប្រហែលមិនទាន់ទៅណាអស់ទេនៅហើយគាត់មកជួយមើលធ្វើសាក់សីអ្នកទាំងពីរគឺកំពុងតែមានបញ្ហាខ្លះមានការលកើចិត្តលកើអារម្មណ៍ខ្លះមិនទាន់ឆ្លោះគ្នាទេតែលកើអារម្មណ៍ឯងអញ្ចឹងកុំហៅគាត់ទៅហៅអ្នកចិត្តខាងហើយទៅធ្វើជាម៉ែឲ្យគេឯណាចៅឯណាមិនឃុំនឹងទៀតមកអ៊ំមិនឃុំណាអ៊ំហ៎ទៅធ្វើជាម៉ែជាឪនៅកន្លែងនោះអត់មានលំអៀងខាងបងរឿនអត់មានលំអៀងខាងបងជឿនប្រាប់ថាណែមេឃុំឯងតាំងពី79ទល់ថ្ងៃនេះអត់ទាន់ទៅណាទេដឹងច្បាស់ទឹកខោពីតាមកតាធ្វើតាមនឹងប៉ណ្ណឹងបានទេលោកយាយលោកតាខ្ញុំសម្រេចអញ្ចឹងបានទេបើបានផ្ទះដៃមួយអ្នកទាំងពីររងចាំទទួលលទ្ធផលអត់មានបាច់យកប្លង់មកផ្គូផ្គងអ៊ំមេឃុំអ៊ំមេភូមិជាលោកឪពុកនៅទីនេះទៅធ្វើការងារនេះឲ្យខ្ញុំហើយបើសិនជាគាត់ថា3ដងឲ្យធ្វើម្កើតលើកទី4ធ្វើម្កើតទៀតលើកទី5ខ្ញុំចុះមកតន់នៅតន់ទេបាទបងតន់ទេបានទេប៉ណ្ណឹងបាទឯកភាពលោកពូឲ្យតែប្រើប្រាស់កិច្ចការងារជំនាញគឺខ្ញុំឯងឥឡូវបងនិយាយចឹងឯកភាពទេឯកភាពទេលោកយាយលោកតាប៉ណ្ណឹងដោះស្រាយប៉ណ្ណឹងបានទេបានផ្ទះដៃមួយសូមចប់អរគុណបាទប៉ណ្ណឹងតើបានទេចប់ហើយទៀតបាទតមួយរឿងទៀត